នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងមកនិយាយអំពី brand របស់ស្បែកជើងមួយដែលអ្នកទាំងអស់គ្នាឃើញនៅក្នុងវីដេអូដែលខ្ញុំសុទ្ធបុកបកគោលទីអញ្ចឹងនៅក្នុងវីដេអូហ្នឹងខ្ញុំក៏បញ្ជាក់ប្រាប់ដែរថាស្បែកជើងហ្នឹងមានតម្លៃក្រោម $20ហើយបន្តមកក៏មានអ្នកតាមសួរខ្ញុំច្រើននៅក្នុង comment ហើយនិងនៅក្នុង chat សម្រាប់ brand របស់ស្បែកជើងហ្នឹងឈ្មោះ Kipstar ហើយខ្ញុំចៃដន្យនេះដែលទិញស្បែកជើងហ្នឹងដោយសារតែខ្ញុំដើរកាត់ទៅឃើញតម្លៃ discount ហើយវានៅសល់ជាង $10ស្ដើងខ្ញុំចង់ណែនាំស្បែកជើងមួយគូហ្នឹងសម្រាប់អ្នកដែលទំតចេះលេងបាល់ហើយនិងអ្នកដែលចង់រស់ស្បែកជើងដែលមានគុណភាពល្អហើយតម្លៃធូរថ្លៃអញ្ចឹងកុំឲ្យខាតពេលយើងទៅមើលកន្លែងលក់ស្បែកជើងហ្នឹងទាំងអស់គ្នានេះអ្នកទាំងអស់គ្នាមកគូដែលខ្ញុំពាក់កាលពីថ្ងៃមុនសុទ្ធបុកបកគោលហ្នឹងតែរបស់ខ្ញុំខ្ញុំឲ្យទៅមើលភ័ក្រខ្ញុំបាត់ហើយហើយនៅក្រោយខ្នងខ្ញុំហ្នឹងគឺមានដាក់ស្បែកជើងហើយនឹងសំភារៈកីឡាច្រើនមែនទែនដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងហើយនេះជាកន្លែងដែលគេតាំងស្បែកជើងបាល់ទាត់ទាំងប្រមាណប្រភេទហ្នឹងដោយសារតែមានតាមប្រភេទស្មៅខុសៗគ្នាឥឡូវយើងចូលមកមើលប្រភេទស្មៅធម្មជាតិមុនគេហើយមកគូដែលខ្ញុំទិញកាលពីថ្ងៃមុនហ្នឹងគឺនៅកន្លែងស្មៅធម្មជាតិហ្នឹងឯងទម្ងន់វារៀងស្រាលទេអត់មានជាលក្ខណៈធ្ងន់ខ្លាំងទេហើយសម្រាប់បែកជើងមកគូហ្នឹងពាក់ទៅរៀងស្រួលជើងដែរដោយសារវារៀងប៉ុងប៉ុងតិចតិចហើយសម្រាប់តម្លៃឥឡូវវិញគឺតម្លៃ$19កាលពីខ្ញុំទិញវាមាន discount ប៉ុន្តែឥឡូវឡើងពេញវិញហើយសម្រាប់បាតរបស់វាវិញក៏មានច្រើនគ្រាប់ដែរអញ្ចឹងពេលដែលយើងពាក់យើងមានអារម្មណ៍ថាយើងរៀងនឹងខ្លួនល្អសម្រាប់កម្រិតទី2វាមានតម្លៃ$36ហើយរៀងស្អាតជាងអាមុនហ្នឹងបន្តិចហើយសម្រាប់មកគូហ្នឹងបាតវាខ្ញុំមើលទៅរៀងស្រឡាញ់ដែរព្រោះថាបាតវារៀងច្រើនគ្រាប់ហើយមើលទៅវាមានកន្លែងត្រទម្ងន់សុទ្ធរបស់យើងអញ្ចឹងសម្រាប់មកគូនេះខ្ញុំមើលទៅវារៀងស្អាតខាន់បាល់អ្នកទាំងអស់គ្នាហើយសម្រាប់មកគូនេះវិញ$75គឺជាមេស្បែកជើងរបស់ Kipstar អញ្ចឹងសម្រាប់មកគូនេះវារៀងស្រាលខ្លាំងមែនទែនហើយវាក៏រៀងវែងគួរសមតែមិនវែងខ្លាំងពេកទេអញ្ចឹងសម្រាប់បាតរបស់វាវិញខ្ញុំមើលទៅរៀងប្លែកម្យ៉ាងខ្ញុំមើលទៅសម្រាប់មកគូនេះបើសិនជាបានទិញយកទៅពាក់លេងខ្ញុំគិតថាល្អគួរសមដែរហើយមើលទៅអីដែលខ្ញុំពេញចិត្តជាងគេគឺគុណភាពកាវរបស់វាមើលទៅរៀងមាំមែនទែនអូខេឥឡូវចូលមកដល់ស្មៅសបនិមិត្តវិញម្ដងអញ្ចឹងស្បែកជើងហ្នឹងគឺវាមាន skin ពីខាងក្រៅរបស់វាហ្នឹងគឺដូចគ្នាទេប៉ុន្តែអីដែលខុសគ្នាហ្នឹងគឺបាតរបស់វាវាមានបាតរៀងរាក់ហើយតម្លៃវា $19ដូចគ្នាប៉ុន្តែទម្ងន់វារៀងធ្ងន់ជាងអាស្បែកជើងស្មៅធម្មជាតិគួរសមដែរអញ្ចឹងអ្នកទាំងអស់គ្នាកុំច្រឡំស្មៅសបនិមិត្តកន្លែងនេះគឺស្មៅសបនិមិត្តអត់មានទសៃឈ្មោះ Turf ហើយចូលមកដល់បាតទី3របស់គេហ្នឹងគឺបាតសម្រាប់លេង Futsal ឬក៏លេងនៅលើដីអញ្ចឹងដូចអ្នកទាំងអស់គ្នាធ្លាប់សួរខ្ញុំអញ្ចឹង Futsal នេះគឺជាបាតរបស់ Futsal លក្ខណៈជាកស៊ូក្រែបហើយមកគូនេះទម្ងន់របស់វារៀងធ្ងន់គួរសមអញ្ចឹងខ្ញុំគិតថាពាក់ទៅអាចនឹងរៀងធ្ងន់គួរសមដែរប៉ុន្តែមកគូនេះវិញស្អាតហើយវារៀងស្រាលទៀតប៉ុន្តែតម្លៃវាខ្ទង់$50ចុះ49ឯងអញ្ចឹងមកគូនេះស្អាតហើយស្រាលទៀតហើយនៅជាប់គ្នានឹងគឺមានស្រោមជើងមានទាំងម៉ូតវែងម៉ូតខ្លីហើយមានទាំងស្រោមជើងស្អិតទៀតអញ្ចឹងអ្នកដែលចង់បានស្រោមជើងគ្រប់ម៉ូតគ្រប់ម៉ាកអាចមើលនៅនេះបានហើយអីដែលល្អជាងគេនឹងគឺប្រាប់ការពារខ្មងតម្លៃ$4ជាងទេហើយនឹងស្រោមដៃរបស់អ្នកចាំទីហើយនៅក្បែរហ្នឹងក៏មានខោប៉ុងសម្រាប់ឲ្យអ្នកចាំទីដែរស្រួលហក់នៅក្រោយខ្នងខ្ញុំនេះវិញគឺសិតតែក្របបាល់ទាំងអស់គឺច្រើនមែនទែនហើយស្រាលស្រាលល្អទៀតហើយអីដែលពិសេសជាងគេនៅក្នុងនេះមានស្បែកជើងលេខតូចតូចសម្រាប់កូនក្មេងអញ្ចឹងបើសិនជាយើងមានប្អូនតូចតូចឬក៏មានកូនមានអីគាត់អាចមករកស្បែកជើងនៅនេះបានមានគ្រប់ម៉ូតគ្រប់ម៉ាកទាំងអស់អញ្ចឹងហាងហ្នឹងឈ្មោះថា Decathlon នៅក្នុងផ្សារ Eon 2ហើយមានទីតាំងផ្សេងទៀតដែរអញ្ចឹងនេះជារូបភាពនៅក្នុងហាងហ្នឹងគឺសម្ភារៈកីឡាច្រើនមែនទែនអញ្ចឹងសម្រាប់វីដេអូមួយហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើន